Rương cu cam, rương ní cầm sót na, sdap pel riết rây. Nơi phù muối đạch sợi yal pi tì krong, miên nari maniak chmua supia. Niang chia satray sa boros, sralay manuh ting oh, miên chặt la oh, tua chia chivat kray kro có đôi. Supia thua cai trên châm trúc, trên châm muán, đã bay chui mà đai để miên chung người thạc sao. Chivat niang tai bần nó, miên tai ca khom prang nâng sa bần tha. Mỗi tháng nâng miên nạ sra lánh chpa loạt một dốc cho tục đặc niên. Tháng mỗi, nợ bèl Sophia tự luộc xịt muôn nợ xá, niên bàn chuộc nâng khmênh Prof. Abraham một thiết nắm, chmô Virak. Virak chỉ câu nạn miên, bàn tế chia một nốt slot bột, quạt slick khá áo xa mánh, mơ mình đôi câu nạn miên tê. Bèl đầm bông đai Virak tinh xịt muôn pi Sophia, cá prasray nụ thua ở chật niên bắt ngọp. Sneha đầm bông cá lang tinh tây kini. เรื่องกูกรรมเรื่องนี้กำสดนะสดับเปรียไตรเนื้อผู้มวยได้สระยาวปีติกรองมีนรีมเนียชมูสุพีเนียงที่สตรีสบุรสระลันมนุษย์เตียงอ๋อมีนจิตล้อตัวที่จีวัดไกรกรอกระดาวสุพีทั่วกาจินจมจรุกจินจมม้วนดับใบช่วยหมดได้มีนจมงือถลักเศร้าจีวัดเนียงแต่ปนเนาะมีนแต่กาคอมเปริงนังสุบันทามุยทั้งไงนังเมียนยะสระลันจะบานล้อดมกโยกจิตตกดักเนียงทั้งไงมุยเนเปสุเพียตะลุสัจมอนเนบสาเนียงบานจูบนังขมายปลอกไว้ประหารหมกเพลชน้ำชโมวีเระจีโกนยะเมียนปันตายเจมนุสโลดโบดก็สเลียข่าวเอาสามัญเมื่อมันโดยโกนยะเมียนเต้เปดำบงดัลวีเระติงสัจมอนปีสุเพียกาปราศรัยยุทัวเอาจัดเนียงบัดสงบสนาหาดำบงกาดไหลงปีไทยนูมอกวิระแตงแต่เติบซาติงใส่มอนปีสุเพียชีเรียงรอดปรึกเบคลักกอดจุยสุเพียดึกตุ่มนิ่งตามเพลโพดาวมันคล้ายแหน่หอกกาประสไรบรรทอบเธอเอาจัดแต่งปีจับจอบกันเนี่ยสุเพียดึงท่าวิระมีชีวเพียบคู่ชิงคลุ้นแต่สนาหาในขนมจัดมันอ้ายตบตัวบานเตมูทั้งไงเปลี่ยนเงียดเพลียงคละสุเพียเธอกาจอบยืดวิระโมกรงจำเนจิตเพลย์ไฮปดอลเอาคล้ายเอาเนียงเปียกเนเปนุเนียงเมียนอารามโดยแปลอัตโจลจิตเจงปีโปโปยบนุพวกเกองกุยจอบเนียกรามเตเชอเพลียงทละมุยเมทมวิระนิยทาสุเพียประสันบาดไขนานะโคจัดเอานึกเคยทาเมียงเขียมสำหรับแนกปีกนุถือเอาสุเพียสระตึกแผนกเนื่องมันเจือทามนุ่มกำรอโดยนี่เนเมียนเต้พวกเกจับรามจิสนาหาพลาวและพวกมาได้ระบาวิระมันโจจัดสุเพียเตมาได้ก็นิยทาโกนเอ้ยกลมเล่งอนาคตดอยสตรีไกรกรอเนียงมันซ้อมหนึ่งเยือนเตวิระชื่อจับขนมจัดบนไตก็มันอาจบอบองสุเพียบานได้ก็สำเร็จท่าหนึ่งโรสุเพียจีเนี่ยชีวิตระบอกก็ตัวใบจีมาได้มันโยลพร้อมก็ดอยแต่พิบสระลัยระบอกปูเกมันอาจนักบานยูนักกรงพุ่มจับดำนิเยบรรทอขเนียปิ้งหนึ่งสุเพียรูเนกนงกาสองไซหนึ่งเศร้ายกมวยนุเมียนปฏิกามันเกิดทานึงกาดลายเปสุเพียดึกตุ้มนิ่งตลบหมกเสียเก็บบุกขเนียดอยรถยนต์ขเนียนพละเล็กเวระดึงปอดเมียนตลบรถไตมันตีเป็ดสุเพียพลิกสมาร์ดเชียมโฮเจงจรานกอดสระตึกแผนกจอเลือดไดเนียงห้าวชมุสุเพียระหุดสุเพียส้มกุมตุกเขียมเอาเนื้อมันแองเขียมซอนยาธาหนึ่งระซาเนจีเรียงระหุดสุเพียดังท่าชีวิตเนียงหนึ่งบรรจบมันยูเติบนิเฮดอยสำแรงสาววิระกลมสาวเศร้าประสันใบเยอะมันไอเนาจะมวยขเนียเนาชีวิตนี่ตัวใบจะชีวิตกร้อยเยอะนังเจียกูขเนียวิระคือกูกำระเบาเยื่องเปียจงกรอยนู้จวบขนมจัดวิระด้วยได้จวบจันเจียงสุเพียบัดพนายตกอ้อยวิระสระตึกพนายอย่างชูจับเป็นนุเพลียนทะเลคลั่งด้วยเมกำปังเศร้าเจ้านิกอดบรรโตปีบรรจบพิธีบนสอบสุเพียวิระจางจินปีภูมิเตอรู้เนตีกรงกอดมันทลบยกจะตุกดักสตรีนามันเอกเตียดไล่กอดรู้โดยสำนัวแต่มวยขนมจัดฮัดเอาไว้สแนฮาได้สมอละมอมไต่บรรจบโดยตุกชนามกันลองเต้ามาได้กอดจ่าโจลหนึ่งสมโตจมพูเอาไว้แต่บานกัดโตสุเพียวิระตลบตัวภูมิจิตทำไมดำใบตะมือพโนสุเพียกอดยมไสโดยเขมงสุเพีย
បើសប្បាយនៅជីវិតក្រោយសូមឲ្យយើងបានជាគូស្នេហាដែលមិនបែកបាក់ទៀតខ្យល់បុកស្រាលបន្លិចផ្កាដែលគាត់ដាក់លើភ្នៅដោយที่សុភាកំពុងយ៉ាងញឹមឆ្លើយតបនៅពេលនោះគាត់ដឹងថាគូកម្មមិនមែនជាការបញ្ចប់ទេប៉ុន្តែជាការតភ្ជាប់អស់កលជានិច្ចក្រោយពីសុភាស្លាប់វីរៈរស់នៅជីវិតពោពេញដោយសោកសៅកាលៈទេសៈក៏បន្តរត់ទៅជាច្រើនឆ្នាំកាលណាវីរៈស្លាប់ដោយជំងឺបេះដូងពេលវ័យជិត60ឆ្នាំគាត់ចុះផ្លូវក្នុងសុបិនមួយនៅទីនោះគាត់ឃើញខ្លួនឯងឈរនៅក្បែរទន្លេមួយដែលទឹកវែងស្រស់ដូចកញ្ចក់ពណ៌មាសខ្យល់បក់ត្រជាកនិងក្លិនផ្កាខ្យងស្រាលបាក់ចិត្តគាត់ស្ងប់ស្ងាត់ដល់ពេលដែលមានសំឡេងស្រាលហៅពីក្រោយវីរៈអ្នកចាំខ្ញុំទេគាត់បាយមកវិញហើយស្ទើរតែធ្លាក់ទឹកភ្នែកសុភានាងឈរនៅមុខគាត់ពាក់សម្លៀកបំពាក់សដោយពន្លឺព្រឹកស្នាមញញឹមនាងដូចដើមប៉ុន្តែមិនមានទុកសោកដូចពេលមុនទៀតឡើយវីរៈដើរចូលចិត្តប៉ុន្តែនាងញញឹមបញ្ឈប់នៅទីនេះអ្វីៗគ្មានជាប្រពន្ធឬប្តីទេមានតែចិត្តនិងគំនិតទោះបីជាអាចមិនប៉ះចាក់បានក្តីស្នេហានៅក្នុងភ្នែកទាំងពីរមិនអាចលាក់បានពួកគេអង្គុយនៅក្បែរទន្លេស្ដាប់សំឡេងទឹកហូរសុភាប្រាប់ថានៅពេលនាងស្លាប់ក៏បាននៅក្បែរវីរៈជានិច្ចមើលគាត់ឈឺចាប់និងសោកសៅប៉ុន្តែមិនអាចប៉ះបានដោយមនុស្សពីពិភពផ្សេងនាងនិយាយដោយសំឡេងស្រាលខ្ញុំមើលឃើញញាក់ដើរតាមផ្លូវអារម្មណ៍មួយវែងណាស់តែខ្ញុំសប្បាយចិត្តដែលញាក់មិនភ្លេចខ្ញុំវីរៈស្រក់ទឹកភ្នែកហើយនិយាយថាខ្ញុំរស់មកតែដើម្បីរងចាំពេលនេះខ្ញុំគិតថាបើជីវិតមុនយើងមិនអាចនៅជាមួយគ្នាសូមឲ្យជីវិតក្រោយកុំបែកបាក់ទៀតសុភាញញឹមស្រាលហើយចម្រើនដៃទាងដៃគាត់ភ្លាមទន្លេមេឃផ្លែងទៅជាវាលផ្កាឈូកពណ៌សទាំងមូលសូរសំឡេងសត្វស្លាបស្រទន់កើតឡើងដោយសម្រស់សុភាគ្មានទីបញ្ចប់ប៉ុន្តែសុភាបានប្រាប់អ្វីមួយដែលធ្វើឲ្យវីរៈស្ងប់ស្ងាត់យើងមិនទាន់ចប់គូកម្មទេវីរៈព្រោះនៅមនុស្សលោកយើងនៅតែមានសង្ស័យនិងកំហុសមួយយើងត្រូវត្រឡប់ទៅជីវិតមនុស្សម្ដងទៀតដើម្បីសងបំណុលនោះវីរៈស្ដាប់ហើយចាប់ដៃនាងយ៉ាងទន់បើជីវិតក្រោយខ្ញុំកើតជាមនុស្សទៀតសូមឲ្យជីវិតនោះខ្ញុំបានស្គាល់អ្នកម្ដងទៀតទោះជាមានឈ្មោះផ្សេងក៏ដោយសុភាជុលស្នាមញញឹមស្រទន់បន្ទាប់មកពន្លឺពណ៌មាសបន្លឺឡើងគ្របដណ្ដប់ពីលើពួកគេពេលភ្ញាក់ឡើងវីរៈឃើញខ្លួននៅក្នុងរាងកាយក្មេងប្រុសទើបកើតនៅសតវត្សថ្មីគាត់មិនចាំអតីតជីវិតទេប៉ុន្តែមានអារម្មណ៍ថានៅណាម្នាក់កំពុងរងចាំគាត់ចំនួន18ឆ្នាំក្រោយនៅសាលាមធ្យមមួយក្នុងទីក្រុងសៀមរាបមានក្មេងប្រុសឈ្មោះវិនិតនិងក្មេងស្រីឈ្មោះភាវីពួកគេចាប់ជួបគ្នាលើកដំបូងក្នុងថ្នាក់ពេលភាវីញញឹមវីរៈមានអារម្មណ៍ចម្លែកដូចមើលឃើញមនុស្សដែលស្គាល់យូរមកហើយនាងមានស្នាមស្លាកតូចលើដៃស្ដាំដោយសុភាខ្លួនចាស់ថ្ងៃកន្លងទៅពួកគេចាប់ផ្ដើមជិតស្និទ្ធដោយមិនដឹងថាវាគឺជាស្នេហាដែលធ្លាប់មានពីអតីតជីវិតពេលភាវីឈឺឬយំវីរៈតែងមានអារម្មណ៍ឈឺក្នុងបេះដូងដូចបាត់អ្វីមួយសំខាន់នៅពេលយប់មួយនាងស្រមៃឃើញខ្លួនឯងឈរក្បែរទន្លេមាសដូចសុបិនដដែលសំឡេងមួយនៅក្នុងខ្យល់និយាយស្រាលគូកម្មមិនមែនជាការផ្ដាច់ទេវាជាផ្លូវដើម្បីឲ្យស្នេហាត្រឡប់មកវិញភាវីភ្ញាក់ឡើងដឹងថាចិត្តនាងចាប់ជួបនឹងវីរៈយ៉ាងខ្លាំងមែនពេលថ្ងៃក្រោយពួកគេដើរលេងជាមួយគ្នាតាមគែមទន្លេដែលមានផ្កាឈូកខ្យល់បក់ស្រាលហើយភាវីស៊ូយ៉ាងស្មោះតែអ្នកជឿថាមានជីវិតមុនទេវិនេតញញឹមស្រាលខ្ញុំមិនច្បាស់ទេតែខ្ញុំមានអារម្មណ៍ថាខ្ញុំធ្លាប់ស្រឡាញ់អ្នកមកហើយភាវីសយតូចប៉ុន្តែនៅក្នុងភ្នែកនាងមានទឹកភ្នែកស្រាលរអិលចេញដោយចិត្តមួយដែលបានស្គាល់ពាក្យគូកម្មពីបង្រៀននៅជីវិតមុននៅពេលនោះផ្កាឈូកមួយលើទន្លេបាក់ផ្កាឡើងយ៉ាងស្រស់ស្អាតដូចជាសុភានិងវីរៈកំពុងញញឹមពីលើមេឃយល់ថាបំណុលនៃស្នេហានោះបានសងអស់ហើយ